ចាប់បានខ្មែរ4នាក់លួចជំលាជនជាតិបរទេសចម្រុះជាតិសាសចំនួន34នាក់ពីតំបន់បិទខ្ទប់នៅរាជធានីភ្នំពេញការពីថ្ងៃទី20ខែមេសាឆ្នាំ2021មានករណីលួចដឹកជញ្ជូនជនជាតិបរទេសចម្រុះជាតិសាសចេញក្រៅក្រុងទៅកាន់ខេត្តក្នុងនោះមានអ្នកពាក់ព័ន្ធមានជនជាតិខ្មែរ4នាក់ដែលជាអ្នកបើកបររថយន្តនិងមនុស្ស34នាក់មានជនជាតិឥណ្ឌូនេស៊ីចំនួន16នាក់និងជនជាតិចិនចំនួន18នាក់តាមរយៈលោកឧត្តមសេនីយ៍តូសំសាមួន ស្នងការនគរបាលខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2021នេះបានបញ្ជាក់ថាកម្លាំងនគរបាលនៃស្នងការដ្ឋានខេត្តកំពង់ស្ពឺបានចុះបង្ក្រាបករណីលួចដឹកជញ្ជូនមនុស្សចេញពីតំបន់បិទខ្ទប់នៅរាជធានីភ្នំពេញចំនួន2ករណីដែលឃាត់ខ្លួនបានជនជាតិខ្មែរចំនួន4នាក់ដែលជាអ្នកដឹកជញ្ជូនមនុស្សនិងឃាត់ខ្លួនបានជនជាតិបរទេសចំនួន34នាក់ក្នុងនោះមានជនជាតិឥណ្ឌូនេស៊ីចំនួន16នាក់និងជនជាតិចិនចំនួន18នាក់ សម្រាប់ករណីទី1គឺការឡើងការពីថ្ងៃទី20ខែមេសាឆ្នាំ2021កម្លាំងនគរបាលខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី20បីខែមេសាឆ្នាំ2021 កម្លាំងនគរបាលរបស់លោកបានបង្ក្រាបការដឹកជញ្ជូនជនជាតិចិនចំនួន16នាក់នៅផ្សារឧដុង្គដដែលខណៈកំពុងធ្វើដំណើរទៅខេត្តបាត់ដំបងហើយក៏ឃាត់ខ្លួនជនជាតិខ្មែរចំនួន2នាក់ផងដែរលោកឧត្តមសេនីយ៍ស្នងការបានបញ្ជាក់ជូនថាការអនុវត្តដោយទៅនឹងករណីជនជាតិឥណ្ឌូនេស៊ីយ៉ាងដូចនេះដែរដោយធ្វើការផាកពិន័យម្នាក់ៗមួយលានពីសែនរៀលរួចបញ្ជូនទៅកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ចាត់ការបន្ត ខណៈជនជាតិខ្មែរទាំងពីរនាក់ត្រូវបានបញ្ជូនទៅកាន់តុលាការចាត់ការតាមនីតិវិធី